ដំលោកជំទាវលោកលោកស្រីជាកិច្ចចាប់ដើមខ្ញុំសូមអបអរសាទរខួបលើកទី50នៃឱសថអាទេមីស៊ីនីននិងវេទិកាសហប្រតិបត្តិការអន្តរជាតិដើម្បីកសាងសហគមន៍នៃសុខភាពទូទៅសម្រាប់មនុស្សជាតិខ្ញុំក៏សូមគាំទ្រចំពោះគ្រប់សកម្មភាព និងកិច្ចសហប្រតិបត្តិការដែលបាននឹងកំពុងអនុវត្តដើម្បីកសាងសហគមន៍នៃសុខភាពទូទៅសម្រាប់មនុស្សជាតិជាពិសេសការលុបបំបាត់ជំងឺគ្រុនចាញ់តាមរយៈការប្រើប្រាស់ឱសថអាទេមីស៊ីនីនសម្រាប់ប្រទេសកម្ពុជាដែលស្ថិតក្នុងមហាអនុតំបន់ទន្លេមេគង្គធ្លាប់មានជំងឺគ្រុនចាញ់ជាង17,000 ករណីនិងស្លាប់ជិត1,000នាក់នាទសវត្សឆ្នាំ 80 ក្នុងឆ្នាំ 2021 កន្លងទៅជំងឺកូនចាញ់បានថយចុះមកនៅចំនួន 3,959 ករណីនិងគ្មានការស្លាប់រយៈពេល 4 ឆ្នាំចុងក្រោយបើទោះជាប្រឈមនឹងការលំបាកដោយសារការរីករាលដាល នៃជំងឺកូវីដ-19ក៏ដោយសមិទ្ធផលដ៏ត្រចះត្រចង់នេះកើតចេញពីការអនុវត្តនូវយុទ្ធសាស្ត្រជាតិលុបបំបាត់ជំងឺគ្រុនចាញ់ឆ្នាំ 2011-2025របស់រាជរដ្ឋាភិបាលកម្ពុជាដែលមានទិសដៅយុទ្ធសាស្ត្រចំនួន 4 រួមមាន 1 ការធ្វើរោគវិនិច្ឆ័យនិងព្យាបាលជំងឺ ឲ្យបានរហ័ស 2 ព្យាបាលដោយប្រើថ្នាំអាទេមីស៊ីនីនឲ្យបានត្រឹមត្រូវតាមរូបមន្តដើម្បីបញ្ជៀសភាពស៊ាំរបស់ថ្នាំនេះ 3 បង្ការការចម្លងមេរោគគ្រុនចាញ់ដោយប្រើប្រាស់មុងជ្រលក់ថ្នាំនិង 4 ការងារអប់រំលើកកម្ពស់សុខភាពដោយមានការចូលរួមពីគ្រប់ផ្នែកពាក់ព័ន្ធ ទាំងអស់ជាពិសេសការចូលរួមរបស់ប្រជាពលរដ្ឋទន្ទឹមនេះដែរប្រសិទ្ធភាពនៃការអនុវត្តយុទ្ធសាស្ត្រជាតិគឺការផ្សារភ្ជាប់ដោយភាពទន់ភ្លន់និងបត់បែនតាមយុទ្ធសាស្ត្រសកលនិងតំបន់ព្រមទាំងរៀនសូត្រដកស្រង់បទពិសោធន៍ពីគ្នាទៅវិញទៅមកសម្រាប់ទិសដៅទៅអនាគតកម្ពុជានឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការ ជាពិសេសសាធារណរដ្ឋប្រជាមានិតចិនតាមរយៈកំណត់ពួយប្រាំខ្សែក្រវ៉ាត់និងផ្លូវកិច្ចសហប្រតិបត្តិការមេគង្គឡាងឆាងនិងមូលនិធិជំនួយសហប្រតិបត្តិការត្បូងត្បូងប្រទេសចិនជាដើមដើម្បីឈានទៅលុបបំបាត់ជំងឺគ្រុនចាញ់ទាំងស្រុងខ្ញុំក៏សូមអព្ភាវនាវដល់ភាគីពាក់ព័ន្ធទាំងអស់ បន្តជំរុញកិច្ចសហប្រតិបត្តិការផ្នែកលើទំនុកចិត្តភាពជាដៃគូដោយយកប្រជាជនជាស្នូលនិងមូលដ្ឋានពហុភាគីនិយមដើម្បីឈានឆ្ពោះទៅសម្រេចទស្សនវិស័យពិភពលោកគ្មានជំងឺគ្រុនចាញ់ឆ្នាំ 2025